នៅក្នុងរយៈពេលរាប់ពាន់ឆ្នាំគឺចាប់តាំងពីសម័យដើមរហូតមកទល់នឹងសតវត្សរ៍ទី19គឺនៅក្នុងសម័យកាលរបស់ Charles Darwin មនុស្សជនជាទូទៅមើលថានៅក្នុងជំនឿសាសនាឬក៏នៅក្នុងចំណោមអ្នកវិទ្យាសាស្ត្រសុទ្ធតែនាំគ្នាជឿថាមនុស្សក៏ដូចជាប្រភេទសត្វផ្សេងផ្សេងទៀតសុទ្ធតែមានពូជពង្សដាច់ចេញពីគ្នាស្រឡះហើយពូជនីមួយនីមួយមានលក្ខណៈឋិតថេរតាំងពីដើមរៀងមកដោយគ្មានការប្រែប្រួលឬវិវត្តពីពូជមួយទៅពូជណាមួយផ្សេងទៀតនោះទេក៏ប៉ុន្តែចំពោះ Darwin អ្វីដែលលោកសង្កេតឃើញនៅក្នុងអំឡុងដំណើរជុំវិញផែនដីតាមរយៈ Beagle គឺចង្អុលបង្ហាញពីលក្ខណៈផ្ទុយគ្នាពីការយល់ឃើញរបស់មនុស្សចាប់តាំងពីរាប់ពាន់ឆ្នាំកន្លងមកការរកឃើញ Fossil ដែលបង្ហាញពីប្រភេទសត្វដែលធ្លាប់រស់នៅលើភពផែនដីកាលពីមុនហើយដែលត្រូវស្លាប់ផុតពូជលែងឃើញមានតទៅទៀតការបែងចែកប្រភេទសត្វទៅតាមទីតាំងភូមិសាស្ត្រនិងការសង្កេតឃើញប្រភេទសត្វតែមួយក៏ប៉ុន្តែមានលក្ខណៈខុសៗគ្នាពីកោះមួយទៅកោះមួយនៅក្នុងប្រជុំកោះ Galapagos ទាំងអស់នេះធ្វើឲ្យ Darwin ទាញចេញជាសមត្ថកម្មមួយថាពូជសត្វនីមួយៗគឺអាចមានការប្រែប្រួលខុសពីលក្ខណៈដើមហើយការប្រែប្រួលបន្តិចម្ដងបន្តិចម្ដងនេះអាចនឹងនាំទៅដល់ការបែកខ្នែងចេញជាប្រភេទសត្វថ្មីដាច់ចេញពីពូជដើមដំបូងនៅពាក់កណ្ដាលឆ្នាំ1837Darwin បានយកគំនិតរបស់លោកទៅកត់ត្រានៅក្នុងកំណត់ត្រាផ្ទាល់ខ្លួនដោយបានគូសវាសជាមេធាងនៃជីវិតដែលភាគច្រើនគេតែងតែហៅថាដើមឈើនៃជីវិតរបស់ Darwin តាមគំនិតរបស់ Darwin ពូជមនុស្សសត្វដែលមានយ៉ាងច្រើននៅក្នុងសម័យកាលបច្ចុប្បន្ននេះតាមកពិតទៅមានឫសគល់ចេញពីប្រភពតែមួយពូជគឺប្រៀបដូចជាដើមឈើដែលបែកមែកសាខាក៏ប៉ុន្តែដុះចេញពីគល់តែមួយដូចនោះដែរទោះជាយ៉ាងណានៅពេលនោះDarwin មិនទាន់បង្កើតចេញជាទ្រឹស្ដីវិទ្យាសាស្ត្រណាមួយហើយក៏មិនបានធ្វើការចុះផ្សាយនៃការយល់ឃើញរបស់លោកនៅឡើយនោះដែរដោយសារតែសមត្ថកម្មរបស់លោកមានភាពផ្ទុយគ្នាទាំងស្រុងពីជំនឿសាសនាក៏ដូចជាចំណេះដឹងវិទ្យាសាស្ត្រក្នុងសម័យកាលនោះ Darwin ចង់បន្តធ្វើការសង្កេតសិក្សានិងប្រមូលទិន្នន័យឲ្យបានកាន់តែច្រើនបន្ថែមទៀតដើម្បីឲ្យមានមូលដ្ឋានខាងវិទ្យាសាស្ត្រកាន់តែរឹងមាំអាចឲ្យគេទទួលយកបាននៅក្នុងការសិក្សាទៅលើការវិវត្តនៃពូជសត្វនេះ Charles Darwin មិនត្រឹមតែធ្វើការសង្កេតនិងប្រមូលទិន្នន័យដោយខ្លួនឯងនោះទេក៏ប៉ុន្តែក៏បានពឹងផ្អែកយ៉ាងខ្លាំងផងដែរទៅលើលទ្ធផលនៃការសិក្សារបស់អ្នកវិទ្យាសាស្ត្រផ្សេងៗទៀតដោយនៅក្នុងនោះមានខ្លះជាសៀវភៅដែល Darwin បានអានខ្លះទាញចេញពីការសរសេរលិខិតឆ្លងឆ្លើយគ្នាហើយខ្លះទៀតទាញចេញពីការជជែកដេញដោលគ្នានៅក្នុងចំណោមនោះមានចំណុចសំខាន់ពីរដែលមានឥទ្ធិពលយ៉ាងខ្លាំងចំពោះការសិក្សារបស់ Darwin Darwin មានការចាប់អារម្មណ៍ទៅលើការបង្កាត់ពូជសត្វដូចជាការបង្កាត់ពូជឆ្កែនិងជាពិសេសគឺការបង្កាត់ពូជព្រាបដែល Darwin ខ្លួនឯងបានធ្វើការពិសោធន៍ដោយផ្ទាល់ Darwin បានសង្កេតឃើញថានៅក្នុងប្រភេទសត្វព្រាបតែមួយគេអាចធ្វើការបង្កាត់ពូជឲ្យចេញទៅជាព្រាបដែលមានទំហំទម្រង់និងពណ៌សម្បុរខុសៗគ្នាសម្រាប់ Darwin ប្រសិនបើមនុស្សអាចធ្វើការបង្កាត់ពូជសត្វឲ្យចេញទៅជាពូជផ្សេងគ្នាមានទំហំទម្រង់និងពណ៌សម្បុរខុសគ្នាបានដំណើរការបែបនេះក៏គួរតែអាចកាត់មានឡើងបានដែរទៅតាមលក្ខណៈធម្មជាតិរបស់សត្វបន្ថែមពីលើនេះទៅទៀតនៅក្នុងអំឡុងឆ្នាំ1838
ដាវីនបានអានសិភើមួយសរសេរដោយសេដ្ឋកិច្ចវិទូអង់គ្លេសស្ដីអំពីគោលការណ៍នៃការវិវត្តខាងប្រជាសាស្ត្រនៅក្នុងសិភើនេះអ្នកនិពន្ធបានលើកនូវគំនិតថានៅក្នុងការវិវត្តជាធម្មតានៃប្រជាសាស្ត្រចំនួនប្រជាជនតែងតែមានកំណើនលឿនជាងអត្រាកំណើននៃស្បៀងអាហារដែលចាំបាច់នៅក្នុងការទ្រទ្រង់ជីវិតរបស់ប្រជាជនហើយអត្រាកំណើនខុសគ្នាបែបនេះដល់កម្រិតមួយប្រសិនបើគ្មានវិធានការដើម្បីគ្រប់គ្រងអត្រាកំណើនរបស់ប្រជាជនឱ្យបានត្រឹមត្រូវទេនោះចំនួនប្រជាជននឹងមានច្រើនហើយនឹងបង្កើតឱ្យទៅជាវិបត្តិខ្វះស្បៀងអាហារដាវីនបានយកទ្រឹស្ដីនេះទៅធ្វើការពិចារណាក៏ប៉ុន្តែអនុវត្តចំពោះសត្វនៅក្នុងលក្ខណៈធម្មជាតិដាវីនគិតថាសត្វក៏ដូចជាមនុស្សដែរពោលគឺទៅតាមការវិវត្តជាធម្មតាចំនួនសត្វមានកំណើនលឿនជាងកំណើនស្បៀងអាហារហើយទូដោះចំណុចមួយសត្វត្រូវមានចំនួនច្រើនចំណែកឯស្បៀងអាហារមិនមានគ្រប់មាត់ដែលបង្កើតឲ្យមានការប្រជែងគ្នាដើម្បីរស់នៅក្នុងការប្រជែងគ្នាទៅតាមលក្ខណៈធម្មជាតិនេះប្រភេទសត្វណាដែលមានលក្ខណៈអំណោយផលស្របទៅនឹងធម្មជាតិដែលនៅជុំវិញខ្លួនគឺជាអ្នកដែលមានប្រៀបហើយមានឱកាសច្រើនក្នុងការរស់ព្រមទាំងអាចបង្កើតកូនពូនជាចៅបន្តពូជពង្សរបស់ខ្លួនឲ្យកាន់តែរីកចម្រើនតទៅមុខផ្ទុយពីនេះទៅវិញសត្វដែលមិនមានលក្ខណៈអំណោយផលមិនអាចប្រជែងឈ្នះគេបានជាហេតុធ្វើឲ្យពូជរបស់ខ្លួនចេះតែថមថយទៅពីមួយចំនួនទៅមួយចំនួនរហូតដល់ចំណុចមួយអាចនឹងត្រូវស្លាប់ផុតពូជទាំងស្រុងពូលគឺដូចជាប្រភេទសត្វនៅក្នុងហ្វូស៊ីលដែលដាវីនបានសង្កេតឃើញនៅក្នុងអំឡុងពេលធ្វើដំណើរតាមនាវា Beagle ដូចនោះដែរដំណើរការនេះហើយដែលគេឲ្យឈ្មោះថាជំរើសដោយធម្មជាតិពូលគឺលក្ខណៈពីធម្មជាតិជាអ្នកកំណត់ពីជោគវាសនាថាពូជសត្វណាមួយអាចស្គាល់ភាពរុងរឿងតទៅមុខហើយពូជសត្វណាត្រូវថមថយរហូតអាចត្រូវស្លាប់ផុតពូជនៅពេលនោះហើយដែល Charles Darwin បានទាញសេចក្តីសន្និដ្ឋានហើយបង្កើតបានទៅជាទ្រឹស្ដីអំពីការវិវត្តនៃជីវិតតាមរយៈជំរឿដោយធម្មជាតិនៅក្នុងទ្រឹស្ដីនេះដាវីនបានកំណត់ថាពូជសត្វនីមួយៗមិនមានទម្រង់ទំហំឬលក្ខណៈដូចគ្នាឋិតថេរនៅជាដរាបនោះទេក៏ប៉ុន្តែសត្វអាចមានភាពខុសគ្នាខ្លះៗប្រៀបដូចជានៅក្នុងករណីបង្កាត់ពូជដោយដៃមនុស្សដូច្នោះដែរពីដំបូងភាពខុសគ្នានេះគឺមានតិចតួចក៏ប៉ុន្តែវាអាចជាកត្តាចម្បងដែលកំណត់ពីការសម្របខ្លួនទៅនឹងធម្មជាតិដែលនៅជុំវិញខ្លួនរបស់ពូជសត្វនីមួយៗពូជសត្វដែលមានលក្ខណៈមិនសមស្របទៅនឹងធម្មជាតិចេះតែថមថយពីមួយចំនួនទៅមួយចំនួនរហូតដល់អាចស្លាប់ផុតពូជចំណែកឯពូជសត្វដែលមានលក្ខណៈសមស្របទៅនឹងធម្មជាតិចេះតែមានភាពរីចម្រើនឡើងអាចបង្កើតជាកូនពូនចិញ្ចើមយ៉ាងច្រើនតទៅមុខទៀតហើយយន្តការបែបនេះចេះតែបន្តកើតមានពីមួយចំនួនទៅមួយចំនួនដែលជាហេតុធ្វើឲ្យពូជសត្វចំនួនក្រោយៗកាន់តែមានភាពខុសគ្នាពីពូជសត្វដើមបន្តែម្ដងបន្តែម្ដងហើយនៅក្នុងរយៈពេលវែងរហូតដល់ទៅរាប់ម៉ឺនឬក៏រាប់លានឆ្នាំក្រោយមកពូជសត្វចំនួនក្រោយអាចនឹងមានភាពខុសគ្នាស្រឡះពីពូជសត្វដើមទ្រឹស្ដីស្ដីពីការវិវត្តនៃជីវិតតាមរយៈជំរឿនដោយធម្មជាតិនេះត្រូវបាន Charles Darwin យកទៅចុះផ្សាយជាសាធារណៈនៅឆ្នាំ1859តាមរយៈសិភៅដែលមានចំណងជើងជាភាសាអង់គ្លេសថា The Origin of Species Charles Darwin បានទទួលមរណភាពដោយជំងឺនៅឆ្នាំ1882ដោយបានសន្ទុកនៅគេឈ្មោះនិងទ្រឹស្ដីដ៏មានឥទ្ធិពលបំផុតមួយនៅក្នុងការសិក្សាខាងវិទ្យាសាស្ត្រហើយដែលត្រូវបានគេចាត់ទុកថាជាបដិវត្តន៍ដ៏សំខាន់មួយនៅក្នុងការយល់ដឹងរបស់មនុស្សទៅលើធម្មជាតិនិងទៅលើខ្លួនឯងផ្ទាល់
រហូតមកទល់នឹងពេលបច្ចុប្បន្ននេះធ្វើបិទតែទ្រឹស្ដីរបស់ Darwin នៅតែមានភាពចម្រូងចម្រាសច្រើនក៏ប៉ុន្តែអ្នកវិទ្យាសាស្ត្រជាទូទៅនាំគ្នាទទួលស្គាល់ទ្រឹស្ដីរបស់ Charles Darwin ស្ដីអំពីការវិវត្តនៃជីវិតតាមរយៈជំរឿនដោយធម្មជាតិថាជាទ្រឹស្ដីពិតប្រាកដតាមបែបវិទ្យាសាស្ត្រហើយដែលគេយកមកធ្វើជាមូលដ្ឋានគ្រឹះនៃការសិក្សាខាងវិទ្យាសាស្ត្រ